រឿងកូនប្រុសក្រងពន្លឺប្រច័ន្ទពេញបរមីវគ្គទី3ដុំទី7ជើងនឹងហៅម៉ៃវាណែជួយមើលផងតើមើលខ្ញុំមើលមិនច្បាស់ទេដូចជាមានម៉ូតូអីផងណាអើម៉ែនេះពុកវាមានម៉ូតូតិចលោពួកអង្ការនាំគ្នាមកចាប់ពួកយើងទេដឹងណែអីម៉ៃវានេះណែកុំនិយាយឲ្យខ្ញុំភ័យណាខំវិនិច្ឆ័យមើលបន្តិចតើមើលបើមិនស្រួលយើងកុំអាចចូលផ្ទះណាអេម៉ៃវាមនុស្សស្រីម្នាក់នោះដូចជាកូនស្រីមារនីរបស់យើងដល់ហើយមែនហើយពុកវាកូននេះមែនហើយប្រុសនោះប្រហែលជាកូនប្រសាយើងហើយកូននេះកូនកូនម៉ែពុកម៉ែខ្ញុំនឹងពុកម៉ែណាល្អហើយកូនល្អហើយណាក្រោកឡើងកុំថ្វាយបង្គំអីមកនាងគ្នាឡើងផ្ទះមកណាកូនណាពុកម៉ែស្គមច្រើនហើយចាស់ជាងមុនឆ្ងាយណាស់បើមិនឲ្យស្គមមិនឲ្យចាស់មិននឹងកើតពុកបើគេឲ្យធ្វើការហត់ស្ទើរតែស្លាប់ហើយនឹងហើយស៊ីចុកមិនគ្រប់គ្រាន់ទៀតនោះថ្ងៃនេះគេឲ្យមកផ្ទះមុនម៉ោងបន្តិចបន្តិចទៀតគេវាយជួងហៅស៊ីបាយហើយល្ងាចចុះទៅធ្វើការរហូតទល់ប្រលប់នឹងណាកូនប៉ោះហើយអឺកូនមកលេងពុកវាឯងទៅស្នើប្រធានភូមិប្រធានក្រុមឲ្យកូនយើងបានចូលហូបបាយនៅរោងបាយយើងផងណាពុកវាមិនមិនទេម៉ែកូនបានដឹងពីស្ថានភាពប្រជាជនយើងនៅតាមសហគមន៍របស់អង្គការអស់ហើយដូច្នេះហើយទើបបានជាកូនដាក់អង្គត្រីងៀតអំបិលព្រមទាំងកូនឆ្នាំងមួយមកតាមរហូតដើម្បីដាំបាយហូបជួបជុំគ្រួសារផងម្យ៉ាងខ្លាចមារនីនឹងឃ្លានតាមផ្លូវដូច្នេះអ្វីអ្វីក៏ត្រូវជប់មកតាមខ្លួនទាំងអស់នឹងមិនបានទេណាកូនទោះយើងមានអ្វីខ្លួនឯងក៏មិនអាចដាំស៊ីតាមផ្ទះបានដែរព្រោះអង្គការគេមិនអនុញ្ញាតនោះទេណែខំភូមិស្ទើរតែទាំងអស់សុទ្ធតែគ្រប់គ្រងដោយមនុស្សកំពូលថ្មីគឺមនុស្សដែលមកពីកន្លែងផ្សេងអ្នកខ្លះរកស៊ីឡើងថ្នោតខ្លះអាឈើស៊ីឈ្នួលគេមុនសង្គ្រាមដល់ពេលគេបានឡើងធ្វើធំជាប្រធានភូមិខំមកគេចាប់ដើមសងសឹកលើអ្នកភូមិដែលមានដើមកំណើតនៅស្រុកភូមិនេះតែម្ដងបបាអ្នកភូមិយើងធ្វើជាប្រធានភូមិឃុំនោះវាមិនជាថ្មីទេព្រោះគេចេះយកជុលគ្នាតែអ្នកទាំងនេះ
គេមិនឲ្យគ្រប់គ្រងទៀតទេខ្លាំងគេយកទៅរៀនសូត្រលុតដំអស់ហើយមិនដឹងថាជាស្លាប់ឬក៏រស់នោះទេណាកូនពិតមែនហើយពុកប្រហែលស្ទើរទូទាំងប្រទេសហើយដែលគេធ្វើបែបនេះគេយកមនុស្សពីខាងក្រៅឲ្យមកគ្រប់គ្រងតាមភូមិឃុំគេមិនឲ្យមនុស្សនៅនឹងកន្លែងគ្រប់គ្រងគ្នាឯងទេព្រោះមានមនោសញ្ចេតនាគ្រួសារសាច់ញាតិអង្គការមានវិធីរបស់អង្គការហើយសំខាន់ជាងនេះទៅទៀតនោះគេច្រើនប្រើពួកដៃដល់អតីតចៅលួចចៅប្លន់ពួកធ្លាប់ដេញល្បែងស៊ីសងអ្នកខ្ចាត់ព្រាត់មកគ្រប់គ្រងហើយបំផុសការតស៊ូវណ្ណៈឲ្យពួកអ្នកគ្រប់គ្រងទាំងនោះចេះស្អប់ខ្ពើមអ្នកមានជីវភាពទូធាការពីសង្គមមុនដូច្នេះហើយបានជាពួកអ្នកគ្រប់គ្រងតាំងពីថ្នាក់ក្រមភូមិឃុំឡើងតែមានមិនដែលញញឹតដៃសម្លាប់ឬក៏ធ្វើបាបប្រជាជននោះទេតែទោះជាយ៉ាងណាខ្ញុំនឹងទៅជួបប្រធានភូមិប្រធានឃុំសុំគេដាំបាយហូបនៅផ្ទះបាន2-3ថ្ងៃក្រាន់បានជួបជុំគ្រួសារកូនយល់ថាពួកគេអាចអនុញ្ញាតព្រោះគេអាចយល់ថាកូនជាអ្នកចំណូលថ្មីដែរអឺបើបានមែនអង្គរកូនអស់តើបានអីត្រឡប់ទៅកន្លែងវិញមិនអីទេម៉ែនៅមិនឆ្ងាយពីទីនេះមានអង្គភាពភ័ស្តុភាររបស់ភូមិភាគកូនមានមិត្តភ័ក្តិនិងមនុស្សរបស់កូននៅទីនោះអស្អែកកូននឹងទៅយកអង្គអំបិលមកបន្ថែមទៀតហើយក៏សម្រាប់យកទៅផ្ទះឪពុកម្ដាយរបស់ខ្ញុំនៅឯពីមកោះស្នាដែរសូមពុកម៉ែកុំព្រួយអីខ្ញុំនឹងដោះស្រាយបញ្ហានេះបានល្អមិនទុកសភាពទូកតែកំពុងនៅនោះទេអាតាមចិត្តកូនចោះណាកូននេះកូនចូលទៅសម្រាប់ក្នុងបន្ទប់ទៅណាកូនចាំពុកបងសម្រាប់ចូលមើលក្នុងបន្ទប់នេះនេះជាបន្ទប់ខ្ញុំគេងមុនពេលខ្ញុំរត់ចូលព្រៃមកគេពេលអូនចេញទៅបន្ទប់នេះប្អូនស្រីពៅរបស់ខ្ញុំនៅតែឥឡូវនេះប្អូនស្រីពៅអង្ការឲ្យទៅកង់ចល័តហើយនៅសល់តែពុកម៉ែបងស្រីនិងបងថ្លៃព្រមទាំងក្មួយស្រីមួយអាយុប្រហែល2ឆ្នាំឯបងប្រុសម្នាក់ទៀតមានប្រពន្ធនៅចុងភូមិម្នាស់បងប្រុសម្នាក់ទៀតចូលព្រៃតាំងពីឆ្នាំ1972ម្ល៉េះThank you.
ើងធ្វើការរហូតបលុកតែដូចជាមិនសូវអស់កម្លាំងព្រោះណែបានជប់មកកូនស្រីនិងកូនប្រសាមិនថាអញ្ចឹងហ៎ពុកវានៅក្រោមផ្ទះមានដុតភ្លើងកូនវាដុតធ្វើអីហ្នឹងទៅមើលសិនអាអាអូដាំទឹកស្មៅហើយមានដុតដុំថ្មផងមែនហើយពុកវាយើងមិនទាន់បានសួរពីរឿងកូនស្រីរបស់យើងដុតដុំថ្មមានតែសង្កត់ពោះនេះប្រហែលមរណីកូនខ្ចីហើយកូនទុកផ្ញើនៅឯណាណោះរវល់តែប្រញាប់ទៅធ្វើការមិនទាន់បានសួរកូនទេនេះនោះកូនប្រសារែកទឹកណែមកពីក្រោយផ្ទះហើយណាអើណែកូនហួចមកចរែកទឹកខ្លួនឯងចឹងចាំចាំពុករែកវិញណាហើយចុះមរណីគេទៅណាហើយនឹងបាទពុកម៉ែមរណីនាំខ្ញុំទៅលេងញាតិសន្តានក្បែរនេះបានប្រមាណផ្ទះដែរឥឡូវនេះកំពុងនៅផ្ទះឪពុកមីជាប់ទៅលេងនោះជាមួយនឹងក្មួយស្រីសុកលៀមឯខ្ញុំមកមុនដើម្បីរកអត់ដាំបាយរែកទឹកដាក់ពីងនឹងដាំទឹកក្តៅសម្រាប់លាយទឹកឲ្យមរណីមួយមរណីមួយទឹកក្តៅផងបាទម៉ែសួរកូនបន្តិចទៅចុះកូនដុតដុំថ្មធ្វើអីម៉ែពុកមរណីកូនខ្ចីទៅបានជាង1ខែទេត្រូវមុជទឹកក្តៅនិងសង្កត់ពោះជាប្រចាំចឹងហើយចុះកូននៅឯណាមិនឃើញឬផ្ញើជាមួយអ្នកណាហើយចៅម៉ែប្រុសឬស្រីហ่าកូនសុំទោសពុកម៉ែកូនខ្ញុំប្រុសតែស្លាប់បាត់ហើយអាពុទ្ធោចៅខ្ញុំស្លាប់ចុះមិនបានស្លាប់ទាំងកូនប្រាប់ម៉ែផងហើយរឿងនេះវាជាចាប់ណាស់ម៉ែចាំខ្ញុំនិយាយប្រាប់នៅពេលក្រោយហើយកុំអោយមារណីលឺព្រោះនាងមិនអាចរងនឹងការឈឺចាប់បន្ថែមទៀតទេនាងសរសៃខ្ចីផងខ្ញុំខ្លាចទោះពុកវាមានចាំទេប្រហែលមួយខែមុននោះនៅក្បែរភ្លឺនៃយុគមួយខ្ញុំយល់សពអាក្រក់ណាស់ឃើញខ្ញុំបាក់ថ្មីនឹងឃើញកូនស្រីមារណីឈាមពេញទាំងខ្លួនមែនហើយឥឡូវច្បាស់ហើយបាក់ថ្មីគឺចៅរបស់ខ្ញុំស្លាប់ខ្ញុំមិនដឹងចឹងណាម៉ែនេះអើយឥឡូវនេះកូននៅរស់បានឃើញមុខកូនស្រីកូនប្រសាសុខសប្បាយក៏ចាត់ទុកថាជាសំណាងណាស់ទៅហើយសម្រាប់របបរបស់អង្គការដែលយើងកំពុងតែរស់នៅសពថ្ងៃនេះណាពុកម៉ែឡើងទៅលើផ្ទះមុនចុះខ្ញុំសុំតរិចទឹកពី3អំរៃទីសិនអាណែណែបានហើយកូនមកលេងផ្ទះម្ដងកូនទុកឲ្យបងថ្លៃកូនគេធ្វើកិច្ចការនោះទៅណាណិញគិតរែកដាក់ពីងឲ្យពេញទាំងប្រមាណនេះឬយ៉ាងម៉េចហ្នឹងអាកូនមិនអីទេពុកមែនទេកូនអណ្ដូងទឹកខាងក្រោយទឹកល្អណាស់ទាន់មានបោតខ្ញុំរែកឲ្យហើយតែម្ដងទេកុំទៅពិបាកខ្ចីគេម្ដងទៀតThank you.
លៀបឡើងចំណាមកក្មួយមីងប៉មិនរួយទេណាអោះម៉ែប៉កមកដល់យូរហើយហ៎អាណាមិនឃើញបងសម្រាច់គាត់មកមុនខ្ញុំយូរហើយណាអាកូនសម្រាច់គេទៅរៃទឹកបន្ថែមទៀតប្រាប់ឲ្យឈប់មិនព្រមឈប់ទេហើយនេះគេធ្វើតែអញ្ចឹងរហូតមកតាមែនទេអាកូនចាប៉កម៉ែគាត់មិនដែលឲ្យខ្ញុំដងទឹកឬធ្វើអ្វីធ្ងន់ទេពេលដែលនៅជាមួយគ្នាគាត់ថែទាំខ្ញុំដឹងជាថែទាំកូនខ្ចីអញ្ចឹងអើបើបានប្តីល្អអញ្ចឹងល្អហើយកូនកុំចេះតែបណ្តោយឲ្យគេធ្វើតែម្នាក់ឯងជួយអ្វីបានខិតខំជួយទៅទុកប្តីដូចជាឪពុកនេះណាបើតាមច្បាប់ស្រីកាលពីកូនទាំងពីរមកជួបដំបងមុនភ្នំពេញត្រូវបានរំដោះពុកកូនខំសង្កេតពីកិរិយាមារយាទរបស់កូនសម្រាញ់ហើយនិយាយប្រាប់ម៉ែថាទឹកមុខកូនសម្រាញ់បង្កប់នូវអំណាចពីធម្មជាតិមកហើយនេះប្រហែលជាគូព្រេងពីជាតិមុនរបស់កូនស្រីម៉ែហើយចេះថែទាំថ្នាក់ថ្នមគ្នាយោគយល់អធ្យាស្រ័យគ្នាទើបគ្រួសារមានសេចក្តីសុខណាកូនណាចាំម៉ែខ្ញុំនឹងធ្វើតាមគ្រប់យ៉ាងមកមិត្តមេបញ្ជាការសឿងខ្ញុំមកថ្ងៃនេះគឺចង់មកប្រាប់ដំណឹងថាសមមិត្តដេត្រូវបានចាត់តាំងជាផ្លូវការឲ្យមកធ្វើជាប្រធាននយោបាយយោធាតំបន់21ជំនួសសមមិត្តឡុងដែលត្រូវអង្គការដកចេញយោទលុតដំខ្លួនហើយបើបានការចាត់តាំងជាផ្លូវការមកវាក៏ស្រួលម្យ៉ាងដែរកុំឲ្យមកដូចមុនធ្វើការមិនកើតទេហើយសមមិត្តឯងគួរតែប្រាប់សមមិត្តដេឲ្យរៀនសូត្រពីកិច្ចការកងទ័ពខ្លះខ្លះទៅដើម្បីងាយស្រួលសហការក្នុងការងារហើយនេះសមមិត្តដេតគេមកនៅនឹងអង្គភាពនេះទៀតឬនៅឯណាប្រធាននយោបាយយោធាតំបន់ត្រូវនៅទីបញ្ជាការជាមួយខ្ញុំហើយចំការដងស្រុកមេមត់ឯណោះបើបានអញ្ចឹងស្រួលបន្តិចព្រោះកងតបនៅទីនេះគេមិនចូលចិត្តសមមិត្តដេតនោះទេថែមទាំងស្អប់ទៀតផងហើយវាកាន់តែលំបាកទៅទៀតនោះក្នុងការធ្វើការជាមួយប្អូនមេបញ្ជាការសម្រាប់ព្រោះសមមិត្តដេតគេចេះតែតែបង្ករឿងឯការងារយោធាដូចគ្មានចេះអ្វីសោះនិយាយចឹងគេមកពីណាដែរទៅប្រហែលសមមិត្តដេតគេរៀបការប្រពន្ធហើយហើយគេនឹងយកប្រពន្ធមកនៅជាមួយតាមម្ដងប្រហែលជាមួយខែទៀតនេះឯងអ
ាំងលីពួកយើងបានរើពីភូមិពពែលស្រុកទឹកជ្រៅមកកាន់ភូមិសំរោងនេះបានជិត2ខែហើយចំនួនបុគ្គលិកពេទ្យក៏មានបន្ថែមថាមានស្រីស្រីមួយចំនួនទៀតផងណាដូច្នេះតាំងលីលែងស្ងប់ស្ងាត់ដូចពេលមុនទៀតហើយប៉ុន្តែរហូតមកដល់ពេលនេះយើងគ្មានដំណឹងអ្វីពីគ្រូពេទ្យមារនីទេមិនដឹងថានាងបានកូនប្រុសឬស្រីនោះណានិយាយដល់រឿងមារនីខ្ញុំដូចជាខឹងជាមួយសមាមិត្តប្រធានដល់ហើយមិនគួរណាប្រើនាងឲ្យទៅលុតដំខ្លួនតាំងពីចាប់ផ្ដើមមានផ្ទៃពោះរហូតគ្រប់ខែដូច្នេះទេឥឡូវសមាមិត្តប្រធានសប្បាយចិត្តបានហើយព្រោះខ្ញុំបានដំណឹងថាកូនរបស់មារនីស្លាប់បាត់ទៅហើយនិងក៏ព្រោះតែសមាមិត្តប្រធានប្រាស្ទើស្លាប់ស្ទើររស់បានជាកូនស្លាប់ដូច្នេះនោះបើខ្ញុំជាប្តីរបស់មារនីវិញខ្ញុំនឹងបាញ់សមាមិត្តប្រធានតែម្ដងតាំងលីកុំខឹងនឹងខ្ញុំណាខ្ញុំគ្រាន់តែធ្វើតាមបញ្ជារបស់អង្គការតែប៉ុណ្ណោះហើយតាំងលីបានដំណឹងនេះពីណាមកថាកូនរបស់មារនីស្លាប់នោះសមាមិត្តកំភ្លេចថាខ្ញុំឈ្មោះតាំងលីមានព័ត៌មានពីគ្រប់ទីកន្លែងគ្រាន់តែខ្ញុំមិននិយាយតែប៉ុណ្្នឹងទេឥឡូវខ្ញុំគិតស្នើសមាមិត្តប្រធានរៀបចំកន្លែងឲ្យមារនីផងទេពេលនាងត្រឡប់មកវិញកុំឲ្យពិបាករៀបចំចុះល្អឲ្យនាងនៅជាមួយខ្ញុំទៅនឹងអាចបានជួយមើលគ្នាទៅវិញទៅមកព្រោះមារនីនិងខ្ញុំដូចជាត្រូវរែកគ្នាល្អណាស់អើបានហើយបានហើយណាតាំងលីមិនអីទេជួយរៀបចំផងទៅហើយផ្ទះដែលតាំងលីនៅនោះក៏ជិតអណ្ដូងទឹកស្រាប់ហើយដែរតាចាម៉ែវាព្រឹកនេះកូនចេញដំណើរទៅផ្ទះតឡងជើងនៅឯត្រៃម្ខាងខាងពីមកោះស្នាហើយយើងបានអីផ្ញើទៅតឡងជើងអាម៉ែវាមានអីផ្ញើក្រៅពីពាក្យសួរសុខទុក្ខនោះព្រោះសម័យអង្ការមានតែប៉ុណ្្នឹងហើយចុះបាត់កូនសម្រាប់ទៅណាឃើញតែមារនីម្នាក់ឯងមារនីប្តីកូនទៅណាហើយចាំម៉ែគាត់ត្រេកទឹកតាំងពីមិនតាន់ភ្លឺម្លេះប្រហែលពេញពីងអស់ហើយមកទៅអាចិត្តចាញ់ដំណើរទៅហើយនៅតែខំរែកទឹកដាក់ពីងទៀតវិច្ចអង្គដាររកក៏ពិបាករកកូនប្រសាបែបនេះដែរអណែកូននេះចានេះជាសំណាងកូនហើយណាអូនោះមកដល់ល្មមណែកូនខំរែកទឹកធ្វើអីទៀតព្រោះដល់ពេលចាញ់ដំណើរហើយបានហើយបាទ
ពុកម៉ែមុនពេលដែលកូនចេញទៅឲ្យកូនបានបំពេញកិច្ចការជាកូនប្រសាក្នុងគ្រួសារនេះផងចុះព្រោះកូនមិនអាចធ្វើអ្វីបានក្រៅពីរិចទឹកដាក់ពីងសម្រាប់អ្នកមានគុណមួយនឹងប្រាប្រាស់នោះទេអោះកូននាំគ្នាទៅចុះឲ្យបានសុខសប្បាយណាកូនឲ្យពុកនឹងម៉ែកូនផ្ដាំផ្ញើសួរសុខទុក្ខអ្នកដន្លងផងហើយកូនមារនីកុំភ្លេចស៊ើបរកដំណឹងពីសុខហៈបងប្រុសរបស់កូនផងណាកូនចាម៉ែម៉ែខ្ញុំសុំលាពុកនឹងម៉ែសិនហើយពុកម៉ែខ្ញុំលាសិនហើយទៅចុះកូនចាបាទឃើញកូនវាចេះស្រឡាញ់គ្នាយើងជួយអពិតមែនតែមិនបានរៀបការតាមរបៀបបុរាណតែកូនស្រីយើងក៏ជាកូនមានខាន់ស្លាត្រឹមត្រូវដែរឯប្តីគេក៏ជាអ្នកមានរបៀបដឹងខុសត្រូវដែរកូនសម្រេចឲ្យម៉ែផ្ញើកូនស្រីរបស់ម៉ែផងសូមទេវតាតាមជួយថែរក្សាពួកគេផងម៉ែវាខ្ញុំដូចជាមានអារម្មណ៍សោកស្រួលបន្តិចព្រោះបានកូនសានកូនសេងត្រឡប់វិញពួកគេបានមកជួបជុំប្រពន្ធកូនវិញណាចាអើកូនធឿនក៏បានមកនៅជាមួយនឹងយើងដែរតែបាត់តកូន3នាក់ទៀតគឺកូនដាល់កូនសេងនេះនិងស៊ីណាតមិនដឹងជាពេលនេះពួកគេនៅឯណាទេនៅត្រើយមកខាងទន្លេជាភូមិភាគ203បូពាទិសឯតំបន់ខាងជើងនេះជាភូមិភាគ304ឧត្តរទិសបែងចែកឲ្យដាច់ស្រឡះពីគ្នាតែម្ដង
ឆ្លងទៅរកគ្នាកាន់តែលំបាកតើនេះអង្គការគិតចែកកម្ពុជាជាប្រមាណប្រទេសភូមិភាគផងតំបន់ផងស្រុកផងរហូតអនុសេនាធំផលិតអនុសេនាទូចផលិតលែងមានភូមិឃុំអ្វីទៀតហើយណាម៉ែវានិយាយទៅក៏អត់បានការអីដែរគ្រាន់តែបន់ស្រន់ក្នុងចិត្តឲ្យកូនកូនបានសុខសប្បាយទៅចុះអេម៉ែវាចាឮសំឡេងម៉ូតូនៅខាងក្រោយផ្ទះដូចជាតម្រង់មកក្រោមផ្ទះយើងអឯណាពុកពីសងប់មកស្ងៀមទៅណាតិចលោកអង្ការគេមករកចាប់ម៉ែវាឯងខ្ញុំតិចដឹងនឹងចាចាម៉ារនីចានេះហើយជាផ្ទះរបស់បងមិនដឹងថាពុកនឹងម៉ែគាត់នៅឬអត់ទេពុកម៉ែទៅណាអត់ទៅហើយពុកកូនណាតាម៉ែប្រុសម៉ែពុកម៉ែកូនជំរាបសួរម៉ែនឹកកូនណាជំរាបសួរពុកម៉ែអូល្អហើយកូនលើកដៃថ្វាយព្រះអេចុះអ្នកណាដែរទៅកូននេះជាម៉ារនីប្រពន្ធរបស់កូននេះហើយជាកូនប្រសាររបស់ពុកនឹងម៉ែតាពេញចិត្តដែរទេប៉ុណ្ណឹងប្រសារណាស់ពុកវីអូកូនឡោមគ្នាឡើងទៅលើផ្ទះសិនទៅណាឡើងមកឡើងមកកូនចាបាទពុកម៉ារនីអូនឡើងទៅលើផ្ទះមុនទៅចាំបងជួយអេវ៉ាន់ទៅតាមក្រោយចាឡើងមកកូនស្រីម៉ែតែប្រយ័ត្នបន្តិចណាកម្មចដាទី3វាដូចជាពុកមិនទាន់បានផ្លាស់ចេញទីចាម៉ែអឺអឺឡើងមកម៉ែម៉ែចាម៉ែមិនតន់ឆ្លើយនៅសំណួររបស់កូននៅឡើយទេតាម៉ែពេញចិត្តកូនប្រសាររបស់ម៉ែដែរទេនេះអូម៉ែពេញចិត្តម៉ែពេញចិត្តខ្លាំងណាស់ណាកូនអ្វីដែលកូនត្រូវចិត្តម៉ែក៏ពេញចិត្តណាស់ដែរនេះណាសេងនីស៊ីណាតពីរអ្នកបងប្អូនបាននិយាយប្រាប់ម៉ែមិនខុសទេពួកគេបានប្រាប់ម៉ែតាំងពីចិត្ត4ឆ្នាំមុនម្ល៉េះអូថាម៉ែនឹងបានកូនប្រសារដ៏ស្អាតម្នាក់ហើយស្លូតបូតទៀតផងឥឡូវត្រូវដូចពាក្យគេនិយាយមែនម៉ែសប្បាយចិត្តខ្លាំងណាស់ម៉ែពុកព្រឹកមិញមុនពេលកូនចេញពីផ្ទះមកពុកម៉ែកូននៅភូមិរកាខ្នៅគាត់បានផ្ដាំផ្ញើសួរសុខទុក្ខពុកម៉ែដែលជាដំណឹងរបស់គាត់ផងអូអូអរគុណហើយអរគុណហើយណាកូនពុកនិងម៉ែរបស់កូនខិតខំរកពេលដើម្បីទៅជួបអ្នកដំណឹងដែរតែមិនអាចទៅកើតកូនដឹងស្រាប់ហើយក្នុងរបបនេះក្រាន់តែដើរឆ្លងភូមិក៏លំបាកណាស់ទៅហើយទំរំឆ្លងភូមិភៀកទៀតកាន់តែมันអាចធ្វើបានมันដឹងថាអ្នកដន់ឡងឯណោះគិតចង់ណាចំពោះពុកម៉ែនៅខាងនេះទេមែនហើយព្រោះតាមទំលាប់និងប្រពៃណីខាងប្រុសត្រូវចូលទៅសុំស្ដីដណ្ដឹងខាងស្រីតែនេះมันដែលបានធ្វើអ្វីទាំងអស់ហ្នឹងណាអត់ទេពុកម៉ែឪពុកម្ដាយកូនมันបានគិតអ្វីពីរឿងនេះទេព្រោះគាត់ក៏យល់ពីការលំបាករបស់ប្រជាជនទាំងអស់នៅពេលនេះដែរហើយគាត់ក៏ខ្លាចចិត្តពុកម៉ែនៅវិញទេបើបានអញ្ចឹងល្អហើយកូនអឺចាំមានឱកាសចាំជួបគ្នាជាក្រោយក៏មិនទាន់ហួសពេលដែរអើអើសំខាន់ឲ្យតែកូនទាំងពីរបានរួមរស់ជាប្តីប្រពន្ធស្រឡាញ់គ្នាបានកូនបានចៅឪពុកម្ដាយទាំងសងខាងសប្បាយចិត្តណាស់ទៅហើយអឺហើយនេះកូនស្រីរបស់ម៉ែមិនទាន់មានកូនទេ
ព្រោះថាកូនសានគេមានកូនស្រីមួយឯកូនសេងគេបានកូនប្រុសមួយនិងកូនស្រីមួយដែរអូតែចំណែកកូនណាល់វិញម៉ែម៉ែម៉ែកុំអាសួរពីរឿងនេះអីម៉ារនីអូនចូលទៅក្នុងបន្ទប់សំណាក់សិនទៅចូលក្នុងបន្ទប់សេងនីស៊ីណាតែម្ដងទៅមកអូនមកតាមបងមកចាបងយកបងវេចមកផងណាបងនឹងហើយឲ្យកូនសុំទោសអម្បាញ់មិញខ្ញុំនិយាយកាត់មិនឲ្យម៉ែសួរពីរឿងកូនព្រោះខ្ញុំមិនចង់ឲ្យម៉ែសួរពីរឿងនេះចំពោះមុខម៉ារនីទេព្រោះអ្វីទៅកូនឆាប់និយាយមកព្រោះថាកូនខ្ញុំទើបនឹងស្លាប់បានជាងមួយខែនេះម៉ារនីកំពុងសរសៃខ្ចីអូចៅម៉ែស្លាប់ព្រោះរឿងអីទៅកូនណាស់ហេតុអីបានជាជីវិតរបស់កូនកំសត់ជាងគេជាងឯងម្លេះឃើញតែការព្រាត់ប្រាសផុតពីផ្ទាល់ខ្លួនកូនមកដល់ចៅម៉ែទីព្រះអើយហេតុអីមិនជួយកូនមិនជួយចៅរបស់ខ្ញុំផងទៅម៉ែកុំជុំអីអញ្ចឹងហើយបានជាកូនមិនចង់ឲ្យម៉ែសួរពីរឿងកូនរបស់ខ្ញុំនៅចំពោះមុខម៉ារនីព្រោះខ្ញុំមិនចង់ឃើញម៉ារនីយំទៀតទេនាងទទួលទណ្ឌកម្មលមុំគ្រប់គ្រាន់ហើយឥឡូវខ្ញុំខំនាំនាងនិយាយពីរឿងល្អល្អដើម្បីកុំឲ្យប្រពន្ធរបស់ខ្ញុំនឹកទៅដល់រឿងកូនដែលស្លាប់នោះម៉ែវាជប់យំទៅដើម្បីកុំឲ្យកូនប្រសាស្ដាប់ឮណាហើយកូនណាល់ត្រូវនាំប្រពន្ធទៅសួរសុខទុក្ខញាតិសន្តានរបស់ជើងផងជាពិសេសទៅថ្វាយបង្គំជីដូនជីតារបស់កូនអូលោកកូនធឿនគេមកដល់ល្មងអង្ការរំសាយកងកុមារហើយណាព្រោះគេពិបាកបីបាច់ថែរក្សាក្មេងទាំងនោះណាអើបងណាបងណាបងមកពីកាលណាហើយឯណាសាវមិនក៏មិនឃើញធឿនអេពេញកុំមទៅហើយនេះមុនពេលដែលបងចេញទៅអូននៅជីកកបងសានបងសេងលេងតាបងថ្លៃអូននៅក្នុងបន្ទប់សេងនេះចូលទៅរកគេទៅអូនឃើញទូអាចប្រុសហើយទៅមើលទូអាចស្រីសិនទៅហើយណាបងទៅចុះអូន